ប្រោលលោហៈទី2គឺយើងដាក់សត្វពលាមពីមុខនឹងឯសត្វពលាមមានអាហារមានអាវាមានរយ៉ាងនឹងបានតាមចាក់ចោលនិគុនម្ចាស់ទីខានតាមការផ្សេងនេះគឺយើងផ្សេងហើយបន្តយើងស្ទាត់ការហានការនិយាយចាក់ចឹង1 2 3ខណៈចំណុចតមុនចាក់តាបានអាហារគ្រឹហាំអាហារគ្រឹហាំយាឆាមិយាឆាមិអាហារគ្រឹហាំយាឆាមិអាហារគ្រឹហាំយាឆាមិអាវាមគ្រឹហាំអាវាមគ្រឹហាំយាឆាវាសយាឆាវាសអាវាមគ្រឹហាំយាឆាវាសអាវាមគ្រឹហាំយាឆាវាសវគ្គយ៉ាងគ្រឹហាំវគ្គយ៉ាងគ្រឹហាំយាឆាមាសយាឆាមាសវគ្គយ៉ាងគ្រឹហាំយាឆាមាសវគ្គយ៉ាងគ្រឹហាំយាឆាមាសស្វាមគ្រឹហាំស្វាមគ្រឹហាំយាឆាសិយាឆាសិណាអញ្ចឹងណាប្រែគេណាបើថាតាមអញ្ចឹងអាហាំគ្រឹហាំយាឆាមិយើងប្រើអាហាំរីខ្ញុំយាឆាមិទៅគ្រឹហាំកាន់កាន់ផ្ទះណាដល់ពេលអសខអាវាមរីយើងទាំងពីរយាឆាវាសទៅគ្រឹហាំកាន់កាន់ផ្ទះណាអសខគឺអ្នកយ៉ាងរីយើងទាំងឡាយយាឆាម៉ាស់ទៅគឺហានកាន់ផ្ទះណាសខខ្វាន់រីអ្នកយាឆាស៊ីចូលទៅខ្វាន់គឺហានបន្តគឺហានកាន់កាន់ផ្ទះទៅគេក៏ស៊ីទៅគឺហានកាន់ផ្ទះតោះចឹងចូលដល់ដៃលេខ3នេះយើងអានដល់សង្កត់ទៅខ្មែរអាចារ្យក៏បានដែរតោះ1 2 3អាហារពោធកម្មអាហារពោធកម្មលិខាមិលិខាមិអាវាងអាវាងវត្តឆាលយាមវត្តឆាលយាមយាឆាវាសកាឆាវាសវគ្គយ៉ាងវគ្គយ៉ាងវាឆានិវាឆានិវាចេនទីវាចេនទីយុយ៉ាងយុយ៉ាងអក្សត្យ៉ាងអក្សត្យ៉ាងមាវចតៈមាវចតៈណាអរគុណឥឡូវចូលដល់ទី4សំខាន់គឺកន្លែងបំបែកបច្ឈៀតដែលប្រើចំអិនឬតាមស្លនៅក្នុងលោតលោតនេះបើយើងប្រែតាមបាលីគឺយើងហៅថាបញ្ញវយពតណាដែលគេឲ្យប្រែទៅចូលលោតចុះហ្នឹងណាផ្នែកប្រាស្មៃពទីផ្នែកប្រាស្បោះទាំង3បរោះទាំង3វចនៈបច្ចន្ទនចាប់តាមដូចតទៅបកម្មៈពុរុសាឯកវចនៈបកម្មៈពុរុសាឯកវចនៈបច្ចតុបច្ចតុវិវចនៈបច្ចតានវិវចនៈបច្ចតានរហូវចនៈបច្ចន្ទុរហូវចនៈបច្ចន្ទុមជ្ឈិមៈពុរុសាមជ្ឈិមៈពុរុសាឯកវចនៈបច្ចៈឯកវចនៈបច្ចៈបច្ចាហិបច្ចាហិវិវចនៈវិវចនៈបច្ចតានបច្ចតានបហូវចនៈបច្ចតាបហូវចនៈបច្ចតាឧត្តមៈពុរុសាឧត្តមៈពុរុសាឯកវចនៈបច្ចានិឯកវចនៈបច្ចានិវិវចនៈបច្ចាវៈវិវចនៈបច្ចាវៈបហូវចនៈបច្ចាមៈបហូវចនៈប